អេណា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 សាំងច្រើនមួយនេះតិចទៀតហ្នឹងខ្លាំងបានលេខខ្លែហើយស៊ីបានលេខ15មនុស្សលោតហួសស្រោមដែរអត់ទេអឺដោយសារទីចិត្តពេកយ៉ាងហ្នឹងតិចទេវាចេះសេរីហើយវាលោតចាប់ចំណីមួយនេះវាមិនលោតមកទុំស្រោមដៃទេវាលោតមកចាប់ចំណីបងដាក់ចុះវិញវាប្រឡែងដាក់ចុះលើម៉ូតូអឺវាលោតចាប់ចំណីមួយនេះតែកណែគិតថាវាល្អដល់សាយគីឡូវារៀងទៀបដែរតិចទៀតនៅពេលវាបាត់អាភាពឌឺនឹងទៅប៉ាំងមកប៉ាំងមកអស់ហើយប្រយ័ត្នដៃអូអញ្ជូប៊ីនបានឆ្ងាយយូបិនគ្នាល្អវាដាក់លោតដាក់លោតល្អស្អែកកាត់មកធ្វើម៉េចលៃឲ្យបាន10មក5 10លេខណាហើយវាតែ10 10ដងបានហើយមួយថ្ងៃអស់ហើយល្អគ្នាល្អទាំងពីរទាំងមីណាណាទាំងយូបិនវាមិនល្អណាស់ណាទាំងបានចិត្តចិត្តទេតែយូបិនបានស្ងាយតិចគាត់ដាក់ស្អីមកគាត់ដាក់វាហៅមកដាក់លោតល្អស្អែកអាចនឹងល្អជាងនេះទៀតនៅជូស៊ីតិចទេប្រហែលជូស៊ីឡើយជូស៊ីញ៉ៃញ៉ៃនឹងគប់ដើមឈើបាត់ទៅលើនេះដល់វេជូស៊ីគេហៅហើយអស់ជូស៊ីគប់ដើមឈើបងប្អូន
បើមិនចុះឡើងយោមានប៉ុណ្ណឹងហ៎ត្រង់ចាំទស្សនាការឡើងដើមឈើយោសัตว์ទាំងអស់គ្នាបងប្អូនហ្នឹងហើយយកតែគប់ដើមឈើនេះចាំមើលតើហៅវាមកអត់វីវិញនឹងរអឲ្យទៅបត់ឃើញអាយ៉ាអាដល់គេឆាបយ៉ាពួកអត់ហើយឆាបទៅស៊ីលកលោតតែមកវិញទៀតអូចោលបាត់ខាងលេងចុះបាត់លេងមើលផ្កាបាត់ហ្នឹងមើលម៉េចមើលផ្កាបាត់ហ្នឹងត្រន់ប៉ាចូលចុយមកអោះអូខេឆ្លមកលើដៃកាមេរ៉ាវិញវាអត់តោះចេះទេអើឡៃទៅមកបានហើយច្បាស់ចេះមុតអត់មិនងន់ទីស្នាកោតអត់គ្នាមិនតន់ចេះហោះហោះហើយគ្នាឡើងដល់ឲ្យគ្នាឡើងដល់ឈើបាបគ្នាជួយមកពុំមកមកទៀតមកទៀតហោះក៏វីវិញហ្នឹងវាអត់តន់ចេះហោះទេពីតាមិនដែរវាអត់តន់ចេះហោះវាអត់តន់ចេះចុះអើហោះចឹងមកឲ្យរៀបឆ្លាតចឹងណាអូនឹងប៉ៃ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 តែខ្យល់ដល់ខ្លាំងអូនេះមកគេចេះអូហូឆ្មែមកល្អទៀតហីបុកក្បាលអើប៉ៃដល់មែនទៅហៅតែបុកក្បាលមែនស្ដាយអឺបើចាប់ខំដៃអញអាគូតគូតណាគូតគូតណាទៅទេចូលហុយហោះមកស្បាយនេះអេមមែន
កាំងមកលអែមនេះឬចេះគេនេះដឹងតែឯងពេលឯងលុកព្រៀមព្រៀមដឹងឯងខាំដៃឯងដៃខាំទៅនេះចូលមកចេះគេអេនស្រេងថ្ងៃទី4បងប្អូនប៉ុណ្ណាយើងនៅសល់សាច់ប៉ុន្តែអានេះហើយចាំវាវាអត់តន់ចេះហោះស្រួលបុលទេយើងគប់វាតិចទៀតខ្លោវាមានបញ្ហាស្លាប់ចាំឲ្យវាហោះក្រោមសតបន្តិចចាំយើងលេងដើមឈើសតចឹងថ្ងៃទី4មានប៉ុណ្្នឹងបងប្អូនកណ្ដេះគឺល្អទាំង3ហ្នឹងណាក្រាន់បាល់ទាំង3បាយបាយរងចាំទស្សនាថ្ងៃទី5